بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ Hadith ទី283តទៅទៀតនៅក្នុង Kitab នេះហើយយើងតពីចំពោះពីមុន نقرأ حديث ابن عمر رضي الله عنهما عن النبي صلى الله عليه وسلم قال كلكم راع وكلكم مسؤول عن رعيته والأمير راع والرجل راع على أهل بيته والمرأة راعية على بيت زوجها وولده فكلكم راع وكلكم مسؤول عن رعيته رواه البخاري ومسلم.នៅក្នុងហាឌីសនេះនាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងពាក់ព័ន្ធទៅនឹងការទទួលខុសត្រូវរបស់យើងទាំងអស់គ្នានេះប្រសិនបើយើងមានទំនួលខុសត្រូវទៅលើអ្វីមួយយើងមានតួនាទីអ្វីមួយគឺយើងទទួលខុសត្រូវអ្នកដែលក្រោមអវ៉ានរបស់យើងអញ្ចឹងនាប៊ីសល្លឡោបានប្រាប់ក្នុងហាឌីសយើងនឹងមើលនេះណាអំពីអ៊ីបនុអ៊ុមាររ៉ាឌីយ៉ាល់ឡោហ៊ូអានហ៊ូម៉ាអំពីនាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាكلكم راع ពួកអ្នកទាំងអស់គ្នាគឺជាអ្នកថែរក្សាណាជាអ្នកការពារជាអ្នកមើលការខុសត្រូវពួកទាំងអស់គ្នានឹងនៅវិសាមានប្រាប់ណា كلكم راع តទៅទៀត و كلكم مسؤول عن رعيته ហើយពួកអ្នករាល់គ្នាគឺជាអ្នកដែលទទួលខុសត្រូវចំពោះអ្នកដែលក្រោមអវ៉ាតរបស់ខ្លួនអ្នកណាក៏ដោយដែលក្រោមអវ៉ាតរបស់យើងណាយើងមានតួនាទីគ្រប់គ្រងទៅលើពួកគាត់អញ្ចឹងយើងទទួលខុសត្រូវចុះទៅលើអ្នកដែលក្រោមអវ៉ាតរបស់យើងហើយចឹងណាប៊ីលំអិតប្រាប់យើងណាអ្នកណាខ្លះចាំមើលនៅក្នុងហាឌីសនេះវលអមីរ៉ូអ៊ីនអ្នកដឹកនាំគឺជាអ្នកថែរក្សាមានន័យថាអ្នកថ្នាក់ដឹកនាំគឺគាត់ត្រូវទទួលខុសត្រូវអ្នកដែលក្រោមអវ៉ាតរបស់គាត់ហើយថ្នាក់ដឹកនាំគឺខុសគ្នាអ្នកការគាត់ដឹកនាំនៅក្នុងភូមិរបស់គាត់ដូចជាហកម្មជាដើមអញ្ចឹងគាត់ទៅទួខុសត្រូវអ្នកដែលនៅក្នុងភូមិរបស់គាត់យ៉ាអ្នកណាមិនណាអីខ្លះគឺគាត់ទៅទួខុសត្រូវហើយគាត់ទៅមើលការខុសត្រូវគាត់ត្រូវប្រាប់គាត់ត្រូវហាមពីប្រការអាក្រក់អីអញ្ចឹងទៅហើយបើសិនបើគាត់ជាអ្នកដឹកនាំនៅក្នុងស្រុកឬក៏នៅក្នុងខេត្តអានឹងទំនួលខុសត្រូវគាត់ក៏ធំទៅតាមនឹងដែរក៏ច្រើនដែរហើយប្រសិនបើគាត់ទទួលមានតួនាទីដឹកនាំប្រទេសជាទាំងមូលដូចជាអ៊ីស្លាមទាំងអស់នៅក្នុងប្រទេសហ្នឹងដូចជាមូហ្វទីដូចជាកូឌីមូហ្វទីអីចឹងគឺគាត់ទទួលខុសត្រូវនៅអ៊ីស្លាមនៅក្នុងប្រទេសហ្នឹងអញ្ចឹងការទទួលខុសត្រូវរបស់គាត់គឺវាធំធេងមែនទែនអញ្ចឹងឡើងចង់និយាយថាឋានៈដឹកនាំណាគាត់មិនមែនមានតួនាទីមើលការខុសត្រូវមនុស្សទាំងអស់អត់ទេគឺទៅតាមអ្វីដែលជាទូននីតិរបស់គាត់បើសិនបើគាត់ដឹកនាំមកក្នុងភូមិមកក្នុងខេត្តឬក៏ក្នុងប្រទេសអាហ្នឹងគឺទៅតាមអ្វីដែលគាត់ទទួលខុសត្រូវនឹងហើយតទៅទៀតវររជលូរ៉ៃនអាឡាអាហ្លីបៃទីណាប៊ីប្រាបហើយបរិយាជាប្តីគឺជាអ្នកមើលការខុសត្រូវជាអ្នកថែរក្សាទៅលើអ្នកនៅក្នុងគ្រួសាររបស់គាត់មានកូនមានប្រពន្ធមានអ្នកណាដែលនៅក្រោមអវ៉ាតរបស់គាត់នៅក្នុងគ្រួសាររបស់គាត់សមាជិកគ្រួសាររបស់គាត់គឺគាត់ទទួលខុសត្រូវអញ្ចឹងត្រូវប្រាប់ប្រពន្ធឲ្យធ្វើល្អឲ្យសម្បាសយ៉ាងឲ្យបួសណាឲ្យធ្វើប្រការណាដែលល្អល្អហើយហាមកុំឲ្យធ្វើប្រការអាក្រក់ក៏ដូចគ្នាដែរកូនរបស់គាត់ណាប្រាប់ឲ្យរៀនសូត្រឲ្យសម្បាសយ៉ាងពិសេសបំផុតគឺសម្បាសយ៉ាងនឹងហើយអញ្ចឹងយើងដាស់តឿនកូនចៅរបស់យើងដែលក្រោមអវ៉ាតរបស់យើងនឹងឲ្យពួកគាត់ភ្ញាក់រលឹករឿងសម្បាសយ៉ាងឲ្យសម្បាសយ៉ាងខ្ចប់ខ្ជួនណាហើយអ្នកណាដែលជានៅក្រោមអវ័តរបស់យើងគឺយើងត្រូវតែទទួលខុសត្រូវនឹងចំពោះប្តីវររយូលរ៉ៃនអាឡាអាហ្លីបៃទីតទៅទៀតវលមរអតរ៉ៃតអាឡាបៃទីហ្សូជីហាវវលដីហើយស្ត្រីជាភរិយាក៏ជាអ្នកថែរក្សាមើលការខុសត្រូវទៅលើផ្ទះសម្បែងប្តីរបស់គាត់និងកូនរបស់គាត់ដែរចង់និយាយថាប្រពន្ធឯណេះគឺមានតួនាទីមើលការខុសត្រូវនៅក្នុងផ្ទះណាសម្អាតផ្ទះឬក៏រៀបចំផ្ទះបាយទឹកម្ហូបអាហារអ្វីផ្សេងៗគឺប្រពន្ធក៏ទទួលខុសត្រូវ
كلاين نن بو نبي براب نن والمرأة راعية على بيت زوجها وولدي من هاي كو ترو تاي رسا تراب سمبان ربا بدي تاي رسا ويب سيم سيم جبنا جاي من كشي كشي من من كهو تا جبنا كو ربي أبرك الله بيدم ربك أيتي سمكان كو كو مركا كو ترو نخلق بتيه سمبان بدي ربا كو هاي كو مركا كو ترو كون ربا بدي كو ده يا برسان بدي ربا كو آتا مين ببون مون هاي مين كون أي جنتر هاي كو ببون كرو ني كو تمر كو ترو كو ترو كون ربا بدي كو يا بو نبي بان براب تنا والمرأة راعية على بيت زوجها وولدي طاطة تيت فكلكم راعٍ نبي براتا دوشني بو نيا تنغوا كنيا كو جي نيا ثاي راسا جي نيا مول كا كاو ترو جي نيا تتوا كاو ترو وكلكم مسؤول عن رعيته هاي بو نيا تنغوا كنيا كو جي نيا تتوا كاو ترو لو جمبوه نيا داي كرام اوان របស់ ខ្លួន អញ្ចឹង ដូច ជា ប្តី ប្រពន្ធ ជា ដើម អ្នក ប្តី គឺ គាត់ ទទួល ខុស ត្រូវ ទៅ លើ សមាជិក គ្រួសារ របស់ គាត់ ព្រោះ អល់ឡោះ តាឡា បាន ប្រាប់ នៅ ក្នុង អល់ កូរ៉ាន យា អាយូហល ឡាឌីន អាមនូ កូ អានហ្វូសាគុម វ៉ា អាហ្លីគុម ណារ មាន ន័យ ថា យា អាយូហល ឡាឌីន អាមនូ អោ បណ្ដា អ្នក មាន ជំនឿ ទាំង ឡាយ កូ អានហ្វូសាគុម ចូល ពួក អ្នក ការ ពារ ខ្លួន ប្រាណ របស់ ពួក អ្នក وأهليكم نار هاي نكرو سار بابو نانو أم بي بلو نركا شو مين تا على تا على براب جون جن مين جم نانو أجن تارسا أجن كا بي كلو نبا جون هاي نكرم كرو سار بابا جون بي بلو نا أجن تون بول أو هام كم هاي كم أجن تون بول كرو كدو كنا داي كرو سار بابا جون مين بروبون مين كون مين أكرام أبات بابا جون نن براب بو كار تون بول أو هاي هام كم أي تون بول كرا تي هاد نام أجن روي كلو نبي نركا رب الله سبحانه وتعالى جن នៅក្នុង ហាឌីស នេះ បង្ហាញ ពី ទំនួល ខុស ត្រូវ របស់ ស្វាមី ក៏ ដូច ជា ភរិយា របស់ គាត់ ផង ដែរ ហើយ ក៏ ទំនួល ខុស ត្រូវ ឬ ក៏ ការ ទទួល ខុស ត្រូវ ទៅ លើ អ្នក ដែល ក្រោម អាវ៉ាត់ របស់ ខ្លួន ដូច ជា អ៊ីម៉ាម ដូច ជា ថ្នាក់ ដឹក នាំ ផ្សេង ផ្សេង អញ្ចឹង យើង ត្រូវ មាន ការ ពិនិត្យ ពិច័យ ឬ ក៏ មាន ការ យក ចិត្ត ទៅ ដាក់ បន្តិច ណា ប្រសិន បើ យើង អាច ធ្វើ បាន ប្រការ មួយ ដែល ល្អ ឥត ខ្ចោះ យើង ដឹក នាំ ដោយ ល្អ អាល់ហាំឌូលីល្លាហ យើង ព្យាយាម ទៅ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته